បាទគោរពជម្រាបសួរទៅកាន់ពុកម៉ាងបងប្អូនគ្នាបាទនេះគឺជាវីដេអូខ្លីៗទី2របស់ New Honda Vario កម្លាំង 125cc សេរីឆ្នាំ2024ដែលត្រៀមនឹងចេញលក់នៅចុងខែ12នេះហើយណាពុកម៉ាងបងប្អូនគ្នាអញ្ចឹងពុកម៉ាងបងប្អូនគ្នាត្រៀមថវិកានៅក្នុងការទិញទៅតម្លៃវាអាចនឹងក្រោម3000ដុល្លារណាពុកម៉ាងបងប្អូនគ្នាចន្លោះពី2600ទៅ2800ហើយម៉ូតូនេះនឹងប្រើប្រាស់ជាមួយនឹងសោ Smart Key ផងដែរចំពោះប្រភេទ Vario ណាពុកម៉ាងបងប្អូនគ្នាហើយយើងនឹងលែងមានជាប្រភេទ Click ទៀតហើយហើយខ្ញុំមកដឹងថាម៉ូតូរបស់ Honda Vario 125 Series ឆ្នាំ2024នេះចេញពណ៌ដូចជាមួយនឹងប្រទេសឥណ្ឌូនេស៊ីដូចជាមួយនឹងប្រទេសវៀតណាមដូចជាមួយនឹងប្រទេសម៉ាឡេស៊ីឬក៏ពណ៌ខុសពីគេយ៉ាងណាយើងមានតែចាំទស្សនានៅចុងខែ12ចន្លោះពីថ្ងៃទី20ដល់ថ្ងៃទី30ណាពុកម៉ាងបងប្អូនគ្នាចាំអ៊ុតមើលរូបរាងរបស់ Honda Vario កម្លាំង 125cc សេរីឆ្នាំ2024ទាំងអស់គ្នាហើយពុកម៉ាងបងប្អូនគ្នាអ្នកដែលគាត់ស្នេហាជាមួយនឹងប្រភេទ Vario គាត់លើដំណឹងនេះប្រកាសជាគាត់រំភើបជាក់ជាមិនខានហើយកុំភ្លេចចុច Like ទៅលើវីដេអូដើម្បីប្រជាកម្លាំងចិត្តមកកាន់ Admin ផ្ទាល់ហើយយើងរងចាំមើលរូបរាងទាំងអស់គ្នាតើវាមាន detail អ្វីខ្លះចំពោះម៉ូតូមីនីហើយត្រៀមលុយទិញឲ្យបានមុនគេពីព្រោះប្រភេទ Vario ចាប់ពីឆ្នាំ2020ទៅ2024ទៅនឹងមានការហក់ឡើងខ្លាំងជាក់ជាមិនខានដោយសារតែ NCH ជាក្រុមហ៊ុនធំរបស់ប្រទេសកម្ពុជានឹងធ្វើការនាំចូលអញ្ចឹងហាងផ្សេងផ្សេងគ្មានសិទ្ធិនៅក្នុងការនាំចូលទៀតទេអញ្ចឹងពួកម៉ែខ្លួននេះអាចនឹងរកទិញបានតែនៅក្នុងហាង Honda ទូទាំងប្រទេសកម្ពុជាតែប៉ុណ្ណោះក្រៅពីនឹងគឺលែងមានការនាំចូលទៀតហើយអរគុណច្រើនពុកម៉ាងបងប្អូនគ្នាដំណឹងនេះខ្ញុំនឹងអាប់ដេតជូនពុកម៉ាងបងប្អូននេះជាបន្តទៀតចំពោះប្រភេទម៉ូតូមួយនេះដែលសារតែវាល្បីខ្លាំងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ